ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube EmmaTiTi នៅពេលនេះផងដែរសូមជូនព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺ COVID-19 យោងទៅតាម Page ផ្លូវការរបស់ក្រសួងសុខាភិបាលសូមជម្រាបជូនដំណឹងទៅដល់សាធារណជនទាំងអស់ឲ្យបានជ្រាបពីជំងឺ COVID-19 នៅកម្ពុជាមានដូចខាងក្រោម1អ្នកមានវីរុស COVID-19រកឃើញអ្នកឆ្លង COVID-19 ថ្មីដល់ទៅ12អ្នកឯណោះនៅក្នុងថ្ងៃនេះដែលជាពលករធ្វើដំណើរមកពីប្រទេសថៃ2អ្នកព្យាបាលជាសះស្បើយមានសរុបទូទាំងប្រទេស362អ្នកស្ត្រី86បុរស276អ្នកជាសះស្បើយថ្មីចំនួន1អ្នកកំពុងសម្រាកព្យាបាលគឺមានការកើនឡើងចាគឺសរុបរហូតដល់ទៅ16អ្នកក្នុងនោះស្ត្រី15អ្នកនិងបុរស1អ្នកព័ត៌មានប្រចាំថ្ងៃទី31ខែធ្នូឆ្នាំ2020ករណីវិជ្ជមានវីរុស COVID-19 ថ្មីសរុបចំនួន12នាក់ដែលជាពលករធ្វើដំណើរមកពីប្រទេសថៃស្ត្រីជនជាតិខ្មែរអាយុ26ឆ្នាំមានអាស័យឋានស្នាក់នៅភូមិដងឃុំគំរៀងស្រុកគំរៀងខេត្តបាត់ដំបងបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី29ខែធ្នូឆ្នាំ2020ពីស្ត្រីជនជាតិខ្មែរអាយុ26ឆ្នាំមានអាស័យឋានស្នាក់នៅឃុំអូដំបង2ស្រុកសង្កែខេត្តបាត់ដំបងបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី30ខែធ្នូឆ្នាំ2020គូកត់សម្គាល់ថាផលិតផលធ្វើតេស្តវត្ថុសំណាក់របស់បុគ្គលទាំងពីរខាងលើនេះផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបង3ស្ត្រីជនជាតិខ្មែរអាយុ28ឆ្នាំមានអាស័យឋានស្នាក់នៅសង្កាត់ទួលវាក្រុងប៉ៃលិនខេត្តប៉ៃលិនបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី28ខែធ្នូឆ្នាំ20204ស្ត្រីជនជាតិខ្មែរអាយុ27ឆ្នាំមានអាស័យឋានស្នាក់នៅភូមិផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី29ខែធ្នូឆ្នាំ20205ស្ត្រីជនជាតិខ្មែរអាយុ39ឆ្នាំមានអាស័យឋានស្នាក់នៅភូមិផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី29ខែធ្នូឆ្នាំ2020 6ស្ត្រីជនជាតិខ្មែរអាយុ36ឆ្នាំមានអាស័យឋានស្នាក់នៅភូមិផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី29ខែធ្នូឆ្នាំ2020 7ស្ត្រីជនជាតិខ្មែរអាយុ31ឆ្នាំមានអាស័យឋានស្នាក់នៅភូមិផ្សារព្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី29ខែធ្នូឆ្នាំ20208ស្ត្រីជនជាតិខ្មែរអាយុ29ឆ្នាំមានអាស័យឋានស្នាក់នៅឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី30ខែធ្នូឆ្នាំ2020 9ស្ត្រីជនជាតិខ្មែរអាយុ24ឆ្នាំមានអាស័យឋានស្នាក់នៅឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី30ខែធ្នូឆ្នាំ202010ស្ត្រីជនជាតិខ្មែរអាយុ28ឆ្នាំមានអាស័យឋានស្នាក់នៅឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី30ខែធ្នូឆ្នាំ2020 11ស្ត្រីជនជាតិខ្មែរអាយុ31ឆ្នាំមានអាស័យឋានស្នាក់នៅឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានធ្វើដំណើរមកដល់ចាប្រទេសកម្ពុជានៅថ្ងៃទី30ខែធ្នូឆ្នាំ202012ស្ត្រីជនជាតិខ្មែរអាយុ35ឆ្នាំមានអាស័យឋានស្នាក់នៅឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនបានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី30ខែធ្នូឆ្នាំ2020គូកត់សម្គាល់ថាលទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុគ្គល10នាក់ខាងលើនេះផ្ដល់ដល់ជាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុស COVID-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនខមានករណីជាសះស្បើយសរុបចំនួន1នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាបុរសជនជាតិខ្មែរអាយុ21ឆ្នាំមានអាស័យឋានស្នាក់នៅផ្ទះជ
ួលចិត្តវត្តសន្សំកុសលសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញជាបុគ្គលិកនៅហាងផេត្រូផ្លូវព្រះសីហនុត្រូវបានព្យាបាលឲ្យជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុសកូវីដ -19 ចំនួន2លើកនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញក្រសួងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនដល់ថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងជាតិនិងថ្នាក់ក្រោមជាតិក្រុមគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចតេជោធីតាអង្គការសុខភាពពិភពលោកមណ្ឌលមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងសហរដ្ឋអាមេរិកជាស្ថានប៉ាស្ទ័រកម្ពុជាជាស្ថានជាតិសុខភាពសាធារណៈនិងមន្ទីរពិសោធន៍នៃមន្ទីរពេទ្យខេត្តសៀមរាបដែលបានខិតខំបំពេញភារកិច្ចយ៉ាងប្រសើរបំផុតក្នុងការជួយពិនិត្យសុខភាពនិងស្រាវជ្រាវករណី COVID-19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កន្លងមករួមទាំងការដាក់វិធានការនានាដើម្បីទប់ស្កាត់ការចម្លងវីរុស COVID-19 នៅក្នុងប្រទេសកម្ពុជាចាសចំណេះទទួលទៅនឹងព័ត៌មានសង្ខេបនៃបច្ចុប្បន្នភាពជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយើងចាសអញ្ចឹងយើងឃើញថាមានការស្ងាត់ជាមួយនឹងការឆ្លងនឹងជាច្រើនថ្ងៃហើយកាលពីម្សិលមិញក៏ចាប់ផ្ដើមចាសមានការឆ្លងហើយថ្ងៃនេះគឺកានឡើងច្រើនចាសដល់ទៅ12អ្នកឯណោះចាសដែលសុទ្ធសឹងតែជាពលករដែលធ្វើចំណាកស្រុកមកពីប្រទេសថៃដូច្នេះក៏សូមឲ្យបងប្អូនយើងទាំងអស់គ្នាមេត្តាចាសប្រុងប្រយ័ត្ននឹងឱកាសពីចាសវត្ថុភាពក៏ដូចជាគម្លាតចាដើម្បីទប់ស្កាត់ជាមួយនឹងការឆ្លងរីករាលដាលនៃជំងឺ COVID-19 ឬក៏អ្នកចាដែលមានពាក់ព័ន្ធជាមួយនឹងអ្នកដែលមានចាវិជ្ជមានវីរុស COVID-19 ចាសូមមកគំភ្លេចចាធ្វើចតាលស័កឬក៏ទូរស័ព្ទទៅកាន់នៅមន្ទីរពេទ្យក្រសួងសុខាភិបាលចាដោយឥតគិតថ្លៃដើម្បីពិភាក្សានិងដាក់ខ្លួនឯងចាឲ្យនៅឆ្ងាយពីអ្នកដទៃចាអ្នកគណៈពេលនេះអ្នកខ្ញុំសូមបញ្ចប់ជាមួយព័ត៌មានរបស់ជើងតែត្រឹមប៉ុណ្ណេះកុំភ្លេចរង់ចាំតាមដានជាបន្តទៀតនៅវីដេអូក្រោយៗអ្នកគណៈពេលនេះអ្នកខ្ញុំសូមអរគុណសូមជម្រាបលា